ចឹងក្នុងថ្ងៃនេះអាត្មានឹងសំដែងរឿងផ្សេងៗតទៅទៀតថ្ងៃដែលត្រូវរៀនថ្ងៃក្រោយហ្នឹងរៀនពីកម្មនឹងតិចសំដែងរឿងនឹងតិចទៅមិនឲ្យដាច់ទេរឿងរាយព្រះអង្គនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពនគង់នៅវត្តចេតពនមានភិក្ខុមួយអង្គបួសហើយនៅក្នុងពុទ្ធសាសនាប៉ុន្តែថាលោកជាអ្នកចូលចិត្តបោកប្រាស់គេបោកប្រាស់រកបច្ច័យ4អញ្ចឹងទៅធ្វើមិនឲ្យតបានយ៉ាងនេះយ៉ាងនោះទៅតាមគំនិតរបស់លោកកែបោកប្រាស់នឹងវាមានអញ្ចឹងទៅដែរដោយឧបនិស្ស័យសមមកណាសមមកចឹងទៅភិក្ខុទាំងឡាយនឹងតេះឌៀលនាំទៅជួបព្រះអង្គដល់ទៅជួបព្រះអង្គទៅព្រះអង្គក៏ទ្រង់ត្រាស់ថានេះភិក្ខុអ្នកតែងតែបោកប្រាស់គេពិតមែនឬអត់ហ៊ានកុហកព្រះអង្គណាបោកប្រាស់ព្រះអង្គពិតមែនហើយព្រះអង្គត្រាស់ថានេះភិក្ខុអ្នកបួសក្នុងសាសនារបស់តថាគតដែលប្រព្រឹត្តទៅដោយសេចក្តីសន្តោសជាអ្នកប្រាថ្នាតិចអ្នករົບនៅសេចក្តីជាយាមហេតុអីបានមកជាអ្នកបោកប្រាស់ដូច្នេះបានព្រះអង្គត្រាស់ថាភិក្ខុនឹងដែលមានប្រកដីបោកប្រាស់គេមានតែជាតិនឹងទេញាតិញោមស្ដាប់យល់ទេពាក្យនឹងការបោកប្រាស់គេនឹងមិនមែនតែជាតិនឹងទេអញ្ចឹងជាតិមុនយ៉ាងម៉េចដល់ដែរហើយញាតិញោមមកស្ដាប់ធម៌លោកនឹងមិនមែនតែជាតិនឹងទេជាតិមុនយ៉ាងម៉េចធ្លាប់ចឹងដែរអាហ្នឹងមកអញ្ចឹងបនិស័យហើយអត់ទៅណាចោលទេទោះបីថាវែងវាន់ដល់ណាក៏ដោយវើទៅវើមកជួបតដែររឿងហ្នឹងចឹងតែដៃបានជាគាត់នឹងឃើញមុខយើងបានចូលចិត្តតជេយើងអញ្ចឹងថាគាត់នឹងចូលចិត្តជេមិនមែនជាតិនឹងទេហើយជាតិមុនក៏ចូលចិត្តជេអញ្ចឹងដែរដោយថាអ្នកដែលធ្លាប់ជេគេអញ្ចឹងទៅជេឲ្យបាបកម្មនឹងធ្លាក់នរកកើតមកជាមនុស្សវិញអាជាប់ជេនឹងមកជេទៅដែរហើយធ្វើបាបទៀតទៅទៅកាន់អបាយភូមិទៀតទៅអ្នកណាតូមនុស្សជាមួយនឹងគាត់នឹងបាបជាមួយនឹងគាត់នឹងទៅអ្នកណាដែលអត់ធន់បានបន់នឹងទៅបានគាត់ជួយឲ្យបានបន់ហ្នឹងអញ្ចឹងខ្ញុំយល់ដែរណាគេជេរមកយើងខឹងយើងរួមបាបជាមួយគាត់ហ្នឹងហើយបើថាគេជេរមកយើងនឹងអត់ធន់បានគាត់នឹងជួយឲ្យយើងបានបន់ហ្នឹងអញ្ចឹងយើងចេះឆ្នៃទៅបានចំណេញណាអញ្ចឹងព្រះអង្គត្រាស់ថាភិក្ខុហ្នឹងដែលចូលចិត្តបោកប្រាស់គេហ្នឹងមែនតែជាតិហ្នឹងទេសំបីតែពីមុនក៏ចាំដែរបានព្រះអង្គត្រាស់សម្ដែងថាក្នុងកាលនោះពរាជាព្រះបាទព្រហ្មទត្តសាលរីសម្បត្តិនៅនឹងក្រុងពារាណសីក្នុងកាលនោះ
្រពោធិសត្វបានកើតជាបរោហិតបរោហិតទៅណាមកណាហ្នឹងតាមព្រះអង្គបរោហិតហ្នឹងណាយាណែដល់អនុសាសដល់យាបោដល់ព្រះរាជាផ្សេងផ្សេងក្នុងរាជកិច្ចរបស់ព្រះអង្គពេលមួយបរោហិតហ្នឹងទៅឯណាឯណីទេទៅទៅក៏ទៅនៅជាមួយនឹងនាងស្ត្រីបេសាបរោហិតយើងហ្នឹងពុទ្ធសាសន៍យើងហ្នឹងខូចដែរហ្នឹងទៅណានៃដឹងជាទៅទៅណាកាលនឹងក៏ទៅបានស្ត្រីបេសាម្នាក់ហើយទៅនាងនឹងប្រាប់ថាខ្ញុំមានកូននៅជាងទៅដឹងថាមានកូនឥឡូវអ្នកឃើញថាមានកូនអញ្ចឹងប្រាប់ឲ្យហើយទៅខ្ញុំមានកូនហើយឥឡូវនឹងដាក់ឈ្មោះកូននឹងឈ្មោះអីប្រាប់បរោហិតនឹងប្រោហិតថាដាក់មិនទេត្រីបេសាឲ្យមានកូនមួយអញ្ចឹងឥឡូវចេះទៅទៅនៅមួយគេក្រោមដើមឈើមួយឈ្មោះកតាលៈដើមឈើឈ្មោះកតាលអញ្ចឹងចេះទៅបើកូននឹងកើតមកបើកូនបើកូនស្រីចាំទៅហើយបើកូនប្រុសបញ្ជូនមកឲ្យយើងមកហើយដាក់ឈ្មោះថាកតាលកៈកតាលកៈណាឈ្មោះកតាលកៈចឹងទៅក៏បកុលចិញ្ចៀនមកវងឲ្យមកនាងនឹងបានចិញ្ចៀនវងទៅក្រោយមកកូននឹងកើតមកគេអត់ជួយចំទេណាស្អីបេសាកូននឹងកើតមកពេញមិនទាន់ពេញវ័យចេះដឹងអីសួរបួលសួរពុកសួរម្ដាយថាអីណាឪរបស់ខ្ញុំសួររកឪបានថាឪរបស់អ្នកហ្នឹងជាបរោហិតរបស់ព្រះរាជាអញ្ចឹងមានអីសម្គាល់អត់ដើម្បីខ្ញុំទៅជួបគាត់នៅមានជៀនក៏ឲ្យជៀនជៀនមកវងទៅព្រះតម្រង់អញ្ចឹងណាឲ្យទៅអញ្ចឹងទៅកូននឹងពេញវ័យទៅរៀនអត់ទាន់ទៅជួបឪពុកទេទៅរៀនសិនរៀនទៅមិនដឹងជាទៅរៀនណាទៅរៀននេះមួយតបោះអ្នកបួសទៅរៀនសុំរៀនមួយគេគេក៏បរៀនធម៌បរៀនអីរហូតដល់ទៅចេះជាងតបោះ500នឹងទៅទៀតចេះជាងគ្រូអញ្ចឹងទៅអង្គផ្សេងផ្សេងនៅឃើញតាំងជាបុគ្គលមានវ័យឆ្លាតឆ្លៀសជាងគេអញ្ចឹងអញ្ចឹងធ្វើជាប្រធានគេទៅធ្វើជាប្រធានតបោះទាំង500អញ្ចឹងទៅដល់ទៅបានឡើងទៅជាប្រធានអញ្ចឹងក៏ប្រជុំគ្នាថាម៉េចក៏ពួកលោកដ៏ចម្បើងម៉េចក៏មិនទៅដែនដីរបស់មនុស្សទៅមានមហូបឆ្ងាញ់ឆ្ងាញ់ពួកតបោះថាអត់ទៅទេអត់ចង់ទៅទេម្យ៉ាងពិបាកតែទៅនឹងគេប្រគេនច្រើនណាស់អត់ចង់បានអាច្រើនតបោះប្រាថ្នាតែអញ្ចឹងណាហើយម្យ៉ាងទៀតនឹងពិបាករឿងគេមកសួរធរតែ
ៅសួរទៅគេជ្រះថ្លាទៅគេប្រគេននេះប្រគេននោះចេះឡះបោះផ្សេងផ្សេងអញ្ចឹងហើយម្យ៉ាងទៀតត្រូវព្រះជាមកពិបាកមិនទេយើងមិនចេះនិយាយអីជាមួយនឹងព្រះជាអីទេយើងមិនទៅទេចាំនៅព្រៃអញ្ចឹងបានតបោះពុទ្ធិលកៈតបោះហ្នឹងថាឥឡូវចេះទៅរឿងបញ្ហាទាំងអស់ហ្នឹងទុកឲ្យខ្ញុំដោះស្រាយឥឡូវទៅជាមួយខ្ញុំទៅចំណងគ្នាទៅទៅទៅក៏ទៅសម្រាកនៅនឹងឧសៀនរបស់ព្រះជានៅក្នុងឧសៀនហ្នឹងទាំង500អង្គ500អង្គទៅបណ្ដាទៅអីទៅញាតពុទ្ធបរិស័ទមែនពុទ្ធបរិស័ទទេក្នុងការនោះមហាជនហ្នឹងគេឃើញអញ្ចឹងគេជ្រះថ្លាជ្រះថ្លាប្រគេនបច្ច័យ4ហូសម្បើមរើណាស់មានមែនហើយតែឃើញតបោះអញ្ចឹងមកពីក្នុងព្រៃអញ្ចឹងហើយជាលោកហ្នឹងមានបដិបត្តិធម៌ល្អអញ្ចឹងនាំគ្នាបូជាដល់ក្រៃលែងអញ្ចឹងទៅឧទាលកៈទទួលទាំងអស់ថាមិនទទួលទុកឲ្យលោកទទួលហើយក្រោយមកគេសួរធម៌អាបញ្ហាផ្សេងផ្សេងទៅលោកដោះស្រាយសពគ្រប់ទៅគេនឹងកាន់តែជ្រះថ្លាឡើងប្រគេនបច្ច័យ4នឹងថែមទៅទៀតណាថែមសពគ្រប់ច្រើនដល់អញ្ចឹងទៅល្បីរហូតដល់ទៅព្រះរាជាព្រះរាជាថាអើមានតបោះមកក្នុងឧសៀនរបស់យើងណាអញ្ចឹងយើងនឹងទៅជួបព្រះតបោះទាំងឡាយនិយាយអញ្ចឹងទៅដំណឹងហ្នឹងក៏ឮទៅដល់តបោះតបោះឧទាលកៈហ្នឹងឮដំណឹងថាព្រះរាជាមកចង់មកជួបយើងឥឡូវអញ្ចឹងយើងធ្វើយ៉ាងម៉េចឲ្យព្រះរាជាជ្រះថ្លាធម្មតាអ្នកធំដែលជ្រះថ្លាម្ដងហើយគឺជ្រះថ្លាមួយជីវិតហើយប្រាប់អញ្ចឹងអញ្ចឹងទៅក៏ប្រាប់តបោះទាំងអស់ហ្នឹងឲ្យរៀបចំខ្លួនឲ្យល្អអង្គខ្លះហ្នឹងឲ្យធ្វើពិធីធ្វើថាអង្គុយចងហោអញ្ចឹងទៅរហូតអញ្ចឹងទៅហើយមួយក្រុមទៀតឲ្យទៅអាំងភ្លើងអាំងភ្លើងអញ្ចឹងទៅដើម្បីថាជាអ្នកបូជាភ្លើងហើយមកក្រុមទៀតហ្នឹងឲ្យទៅសឹងលើបន្លាសឹងអញ្ចឹងទៅដើម្បីគេថាលោកហ្នឹងមានតបៈធរដ៏ខ្លាំងហើយមកក្រុមទៀតហ្នឹងឲ្យចុះត្រាំទឹកជាអ្នកមាននៅកិលេសហ្នឹងកំពុងតែបន្សាត់បង់នៅកិលេសហើយខ្លួនឯងហ្នឹងនាំតបោះដែលឆ្លៀសក្រាន់បើ4 10អ្នកហ្នឹងមកប្រជុំជាមួយគ្នាហើយយកកាពីមកហើយយើងធ្វើអានសភៅអានកាពីទៅអញ្ចឹងទៅហើយវិធិជាមកឃើញជាថ្លាយើងហើយជារៀបក្បួនអញ្ចឹងណាអញ្ចឹងទៅវិធិជាហ្នឹងក៏មកមួយអន្លើដោយប្រោហិតរោហិតចឹងទៅព្រះជាទៅឃើញអញ្ចឹងកើតចិត្តជ្រះថ្លាទៅអស្ចារ្យមែនណាធ្លាប់លើគេថាមកតបោះទាំងនេះនឹងមានការប្រព្រឹត្តល្អសង្រួមល្អអញ្ចឹងក៏កើតចិត្តជ្រះថ្លាថ្វាយបង្គំព្រះតបោះទាំងឡាយហើយក៏ពោលសួរថា
ពួកចដិលណាទៅដប់ស្បែកខ្លាឃ្មុំទាំងកញ្ចក់ណាយកខ្លាមកទាំងកញ្ចក់ទៅដប់ហ្មងណាមានថ្មិញប្រឡាក់ដោយមន្ទិលថ្មិញហ្នឹងអត់ដោះទេមកទាំងអស់ហ្នឹងគឺថាអ្នកតបឲ្យគឺនៅស្រុកពេលហ្នឹងគេតពីឈើស្ទុនឈើស្ទុនហ្នឹងគេឈើចាក់ថ្មិញឬក៏ឈើដោះថ្មិញអីចឹងណាគេញីដើមស្អីគេទេស្មានឃើញទៅឥណ្ឌាដឹងហើយទៅគេអង្គុយបដាគាត់ដោះទឹកស្អាតគេណាណាគឺហើយគេញីថ្មិញអញ្ចឹងទៅដែរអញ្ចឹងអញ្ចឹងមកថ្មិញគេសណាណាឈើស្ទុនមានថ្មិញប្រឡាក់ដោយមន្ទិលមានភ្នែកមិនបន្តក់ណាអត់មានសម្អាតភ្នែកអីស្អាតទេមានរូបអាក្រក់ក្រក់ដល់ងូតទឹកស្រង់ទឹកអីទេកំពុងតែរាយមុនដែលថាកំពុងតែអាំងភ្លើងកំពុងតែត្រាំទឹកហ្នឹងកំពុងតែរីមុនហើយគិតអញ្ចឹងអញ្ចឹងចដិលទាំងនោះបានដឹងនៅការប្រព្រឹត្តនៅតបៈនិងការស្វាត់ជាយនៅមុននេះក្នុងសេចក្តីជាយាមរបស់មនុស្សនឹងបានរួចចាកបាយដែរឬទេសួរទៅថាធ្វើអញ្ចឹងអាំងភ្លើងហាលថ្ងៃត្រាំទឹកដេកលើបឡាអីជាដើមអញ្ចឹងតើបដិបទាហ្នឹងនាំឲ្យបានរួចផុតចាកអបាយដែរឬទេចាកអំពីនរកប្រែតដែរឬទេអញ្ចឹងទៅបរោហិតនឹកឃើញថាព្រះជាតិជ្រះថ្លានឹងគេជ្រះថ្លាក្នុងរឿងមិនគួរជ្រះថ្លាអញ្ចឹងក៏បានទូលជំនួសគេទូលជំនួសអតិលកៈហ្នឹងទីលកៈហ្នឹងកូនរបស់គាត់ណាឪកូនហ្នឹងណាទៅគាត់ចាស់ហើយក្រាបទូលថាបពិត្រមហារាជបើបុគ្គលជាពហុសោតមិនប្រព្រឹត្តធម៌ធ្វើតែអំពើលាមកទាំងឡាយបុគ្គលនោះសំបីចេះនៅវេទ1000ក៏ដោយហើយអាស្រ័យនៅភាពជាពហុសោតនោះតែមិនទាន់បានសម្រេចនៅចរណៈទេណានៅអរិយមគ្គអរិយផលទេនោះມັນក៏បីរិផុតចាកទុកទេហើយបជាប្រាប់អញ្ចឹងថាដើម្បីរួចផុតចាកទុកវាតាន់តែបានសម្រេចនៅចរណៈសមាបត្តិសមាបត្តិ8ហើយណាមានត្រឹមតែមានឈានប៉ុណ្ណឹងក៏អាចជាគរុកម្មដែរហ្នឹងជាគរុកម្មអាចមានកម្លាំងអាចជួយផុតអំពីអបាយហើយណាអាហ្នឹងគេហៅថាកឫកម្មហ្នឹងគឺអស់ជីវិតទៅទៀងតែនឹងឲ្យផលហើយអាហ្នឹងកឫកម្មណានៅក្នុងសមាបត្តិ8ហ្នឹងអញ្ចឹងគឺថាសំបីតែចេះមុននឹង1000ក៏ដែរចេះច្រើនប៉ុណាក៏ដែរណាយើងគិតមើលអេរាកបាត់និករាជហ្នឹងមិនជាអ្នកល្ងងណាចេះដែរតាបានតែដើរអំណាចនៃការដាច់នៅអាបាទណាត្រូវនៅអាបាទទៅក៏ទៅកាន់កំណើតនីណាហើយដូចជាភិក្ខុមួយអង្គជាប់ជំពាក់នឹងជីវរអញ្ចឹងណាត្រូវការជីចៃណាទោះបីថាចេះបណ្ណាក៏ដោយឲ្យតែមិនតន់ដល់នៅសមាបត្តិ8ឡើងទៅទេហ្នឹងគឺត្រូវមិនប្រកាស
ណាមិនទៀងនឹងរួចផុតអំពីអបាយទេអញ្ចឹងយើងទាំងអស់គ្នាសិតតែអត់ទៀងទាំងអស់ហ្នឹងណាបើមិនទាន់បានរិតបានអភិញ្ញាបានឈានទេនៅភ័យអរឡើយទេរាល់ថ្ងៃហ្នឹងណាតែកម្លាំងបន់ជួយយើងខ្លាំងប៉ុន្តែទាន់តែហៅបន់មកជួយដែរណាណាយើងចង់ឲ្យបន់ជួយទាន់តែហៅបន់មកប្រឹងពេញបន់ហ្នឹងដែរបានអតិលកៈរបស់នៅឃើញអាយ៉ាប្រហັດនេះចង់ស្ទាក់អញ្ញតានេះនៅឃើញថាតម្រៃដើរទៅមុខហើយសពគេខាត់អញ្ចឹងត្រូវបានមកយើងហើយឥឡូវហ្នឹងមានគេខាត់អញ្ចឹងទៅក៏បានពោលថាបុគ្គលសំបីចេះនៅវេទ1000ហើយអាស្រ័យនៅភាពជាពហុសោតនោះតែមិនទាន់បានសម្រេចនៅចរណៈសមាបត្តិ8ទេក៏មិនក៏បីរួចចាក់ទុកឡើយខ្ញុំសង្កល់ថាវេទទាំងឡាយជាសភាវៈអត្តផលតែមានតែចរណៈដែលប្រកបដោយការសង្រួមទើបជាការពិតប្រកបថាអញ្ចឹងបន្ថែមពីលើនឹងមកទៀតយ៉ាងនិយាយថាគេហ្នឹងគេកត់ថាបន្ថែមពីលើនឹងគឺការសង្រួមដូចជាតបទាំងឡាយហ្នឹងដែលមានការសង្រួមអញ្ចឹងការសង្រួមហ្នឹងអញ្ចឹងវាត្រឹមតែថាវេទវាអត់ផលទេអត់ផលទេបានបរោហិតក៏តបទៅវិញថាខ្ញុំមិនមែនពោលថាវេទទាំងឡាយហ្នឹងជាសភាវៈអត់ផលឯណាមានពោលអញ្ចឹងទេតែចរណៈដែលប្រកបដោយការសង្រួមជារបស់ពិតមែនឯបកលរៀននៅវេទទាំងឡាយគ្រាន់តែបាននៅកត្តសัพរៀនដើម្បីបាននៅកត្តសัพកិត្តិយសគេឈ្មោះនឹងបកលអ្នកទូមានដែលចរណៈហើយទើបដល់នៅការស្ងប់រងាប់ព្រះគឺព្រះនិព្វានបានបើគ្រាន់តែរៀននៅវេទរៀននៅមន្តរៀននៅអ្វីដែលជាពហុសោតអ្នកចេះដឹងច្រើននោះគ្រាន់តែដើម្បីបាននៅកត្តសាបអូល្បីដល់ហើយខោអង្គនឹងរៀនទៅចេះច្រើនស្អីក៏ចេះដែរអញ្ចឹងទៅខំប្រឹងរៀនតាមគេខំប្រឹងរៀនទៅដើម្បីឲ្យមានកិត្តិយសគេឈ្មោះអីចឹងទៅអាហ្នឹងវាអត់រួចចាក់អំពីអបាយទេលុះតែបុគ្គលណាដែលបានទូមានល្អហើយដោយចរណៈការប្រព្រឹត្តល្អទើបដល់នៅសេចក្តីស្ងប់រងាប់ទៅបានអានឹងពោលទៅអញ្ចឹងពាក្យយធរទូមានចម្ពោះអតិលកៈណាអតិលកៈអញ្ចឹងទៅអតិលកៈហ្នឹងនៅឃើញថាញ័យធរមិនឈ្នះគាត់ហ្នឹងទេឪឯងឃើញថាញ័យមិនឈ្នះទេគាត់ហ្នឹងចេះដឹងមកច្រើនណាស់មានបញ្ញាអញ្ចឹងប្រាប់បដោយទៅឯងជាកូនឲ្យគាត់ប្រកែថាពេកអញ្ចឹងក៏បានប្រាប់ថាមេត្តាបិតានិងផៅពងត្រូវតែចិញ្ចឹមកូនអាត្មាកើតតាំងពីបុគ្គលណាបុគ្គលនោះនៅជាបុគ្គលនោះតដែលកើតពីណានៅនឹងឯងអាត្មាឈ្មោះឧទ្ទាលកៈប្រាប់ចឹងហ្មងអត់មានណាស្គាល់ពាក្យថាឧទ្ទាលកៈមានតែគាត់នឹងទេដែលស្គាល់ស្មាឈ្មោះទិលកៈជាអ្នកតវងត្រកូលនៃសោតយៈកោដដ៏ចម្រើនព្រាមនឹងប្រហិតនឹងត្រកូលសោតយៈ
ចឹងដាក់មកចំចឹងតែខ្ញុំកូនអ្នកនឹងហើយឈ្មោះអតិលកៈចឹងទៅប្រហែលក៏បានពោលទៅទៀតថាមនាលអ្នកដ៏ចម្រើនអ្នកឈ្មោះថាព្រាមតើដោយប្រការដោយម្ដេចពោលសួរណាសួរថាតើព្រាមដោយប្រការដោយម្ដេចមិនបារោហិតនឹងសួរហ្នឹងបានសួរចេះទៀតថាអ្នកឯងថាជាកូនរបស់យើងនឹងមានអីសម្គាល់ព្រោះយើងមុននឹងយើងចេញមកយើងបានឲ្យចិញ្ចៀនមកវងដល់ម្ដាយរបស់អ្នកតើអ្នកហ្នឹងមានចិញ្ចៀននឹងអត់មានដកចេញមកបកគល់ឲ្យបាទចេះយ៉ាងទៅក៏នឹកឃើញថាអប់រំកូននឹងម្ដងមិនចង់ឲ្យធ្វើអញ្ចឹងទេក៏បានពោលថាមនាអ្នកដែលចម្រើនបកគលឈ្មោះថាព្រាមតើដោយម្ដេចមិនទៅហៅថាព្រាមនោះហើយបកគលមានគុណធម៌បរិបូរតើដោយប្រការដោយម្ដេចហើយមួយទៀតការរំលត់កិលេសតើដោយប្រការដោយម្ដេចបកគលដែលគេហៅថាជាអ្នកតាំងនៅក្នុងធម៌នឹងតើដោយម្ដេចដែរសួរមកញាតិញោមចេះឆ្លើយតែពាក្យយ៉ាងចឹងដាក់មកចាល់បើហើយណាគាត់ថាព្រាមនឹងយ៉ាងម៉េចជាអ្នកមានគុណធម៌បរិបូរនឹងតើដោយប្រការដោយម្ដេចហើយអ្នកដែលរំលត់កិលេសនឹងគេរំលត់ដោយប្រការដោយម្ដេចដល់ចឹងទៅអតិលកៈឆ្លើយម៉ាំងមកបកគលកាន់យកនៅភ្លើងហើយធ្វើនឹងការបំរើមិនឲ្យមានចន្លោះឈ្មោះថាព្រាមយកគេធ្វើតាំងពីដើមមកដូនតាពីណាពីណីមកចឹងហើយតែព្រាមគឺបំរើភ្លើងហើយហើយព្រាមស្រោចនៅទឹកអភិសេកបូជាយ៉ាញ់ហើយលើកនៅសសរយ៉ាញ់ព្រាមធ្វើយ៉ាងនេះឈ្មោះថាជាអ្នកមាននៅសេចក្តីក្សេមជនទាំងឡាយហៅព្រាមនោះថាជាអ្នកឋិតនៅក្នុងធរដោយហេតុនោះគេធ្វើបូជាយ៉ាញ់លើកបកូលសសរយ៉ាញ់មកមានការអភិសេកអីជាដើមអញ្ចឹងទៅអាហ្នឹងគេហៅថាជាអ្នកប្រកបដោយគុណធម៌របស់ព្រាមហើយទៅអញ្ចឹងទៅណែអញ្ចឹងទៅប្រោហិតក៏បានពោលថាសេចក្តីបរិសុទ្ធពុំមែនមានដោយការស្រោចទឹកទេការស្រោចទឹកការត្រាំទឹកអីជាដើមណាយើងងូតទឹកហ្នឹងអាចធ្វើឲ្យខ្លួនឯងបរិសុទ្ធទេអត់ទេឬក៏ថាអូទៅឲ្យលោកស្រោចទឹកឲ្យដើម្បីឲ្យបរិសុទ្ធអាចទៅរួចទេអត់ទេអានចឹងព្រះអង្គថាសេចក្តីបរិសុទ្ធពុំមែននៃការស្រោចទឹកទេបកគលដែលឈ្មោះថាព្រាមអ្នកបរិបោដោយគុណធម៌គឺខន្តីនិងសោរច្ចៈអានេះគុណធម៌ខន្តីស្តីអត់ធន់សោរច្ចៈស្តីស្ងប់ស្ងាត់និងបកគលអ្នករំលត់ទុកនោះបានរំលត់ទុកហ្នឹងគឺជាព្រះអរិយៈហ្នឹងហើយតែកំចាត់បងនៅទុកនោះជាអ្នករងាប់បងនៅសេចក្តីទុកទាំងពួងហ្នឹងដោយប្រការយ៉ាងនេះទៅឈ្មោះថាជាអ្នកបរិបោដោយគុណរបស់បព្រាមហើយការដែលស្ដោចទឹកហ្នឹងមិនមែនទេមែនទេប្រាប់អតិលកៈហ្នឹងការស្ដោចទឹកហ្នឹងមិនមែនជាគុណបព្រាមទេមិនមែនជាគុណធម៌របស់ព្រាមទាំងឡាយទេគឺជាអ្នកដែលស្ងប់រងាប់មាននៅខន្តីនិងសោរច្ចៈគុណធម៌ហ្នឹងឯងយើងធ្លាប់លើហើយ
បើយើងអត់មានខន្តីទេទៅគុណពីណាមកហ្នឹងគុណហ្នឹងគឺសេចក្តីល្អហ្នឹងហើយយើងចង់បានគុណវាតើមានគុណនៅក្នុងខ្លួនហ្នឹងឯងមិនមែនរបស់ដតីហ្នឹងហើយអញ្ចឹងទៅអតិលកៈហ្នឹងក៏បានពោសួរទៅវិញថាណែអ្នកដ៏ចម្រើនបកគលឈ្មោះថាព្រាមហ្នឹងដោយប្រការឯម្ដេចអ្នកសួរបកទៅវិញបកគលដែលជាអ្នកមានគុណធម៌របស់រិបងតើដោយប្រការដោយម្ដេចហើយមួយទៀតការរំលឹកកិលេសហ្នឹងតើដោយប្រការដោយម្ដេចទៅបកគលដែលគេហៅថាជាអ្នកថិតនៅក្នុងធម៌ហ្នឹងតើដោយម្ដេចសួរបកទៅវិញថាខ្ញុំឆ្លើយមកនោះវាមិនត្រូវឥឡូវប្រាប់មកចុះអញ្ចឹងបានព្រះពោធិសត្វបរោហិតហ្នឹងក៏បានពោលព្រះរាជាស្ដាប់គេរហូតអត់មានបានតតាំងអីទេហ្នឹងតតាំងទៅគេអញ្ចឹងទៅណាបរោហិតហ្នឹងក៏បានពោលថាបុគ្គលមិនមានស្រែចម្ការមិនមានផៅពងមិនមានសេចក្តីប្រកាន់មិនមានសេចក្តីប្រាថ្នាមិនមានសេចក្តីលោភដល់លាមកអស់សេចក្តីជាប់ជំពាក់ក្នុងភពព្រាមធ្វើយ៉ាងនេះទើបឈ្មោះថាជាអ្នកដល់នៅសេចក្តីក្សេមជនទាំងឡាយហៅព្រាមនោះថាជាអ្នកថិតនៅក្នុងធម៌ដែលហេតុនេះណោះអីនោះទៅវិញមែនថិតនៅដតីណាអត់មានស្រែយាទញោមមានស្រែទេអត់ដែរណាហើយមានផៅពងទេហើយពងពូជកម្មដែលយើងត្រូវធ្វើនោះមានកម្មជាកុសលក្តីអកុសលក្តីក៏ជាផៅពងដែរមិនមានសេចក្តីប្រកាន់រងាយប្រកាន់ទេកានអូបើស្អិតណាកាននឹងធំធេងណាស់ណែហើយអត់មានសេចក្តីប្រាថ្នាលាមកអីទេប្រាថ្នាលាមកហ្នឹងប្រាថ្នាអាក្រក់ណាមានណែរងងៃមានលោភៈនៅឡើយអញ្ចឹងមិនអស់ណែហើយជាអ្នកអស់នៅការជាប់ជំពាក់ក្នុងភពមានត្រូវការជាប់ជំពាក់ក្នុងភពទៀតទេមានណែពេញទាំងអស់លើកលែងតែព្រះអរហន្តសំបីតែអនាគាមិបុគ្គលក៏ស្ថិតនៅក្នុងភពនឹងដែរព្រះអរហន្តអស់លែងនឹងចឹងអញ្ចឹងអ្នកប្រព្រឹត្តទៅយ៉ាងនេះទៅឈ្មោះថាជាអ្នកដល់នៅសេចក្តីក្សេមក្សេមចាក់នៅសេចក្តីទុកទៅគេហៅថាជាអ្នកតាំងនៅក្នុងធម៌របស់ព្រាមជាអ្នកតាំងនៅក្នុងគុណបានប្រាប់អញ្ចឹងអញ្ចឹងទៅបានសួរទៀតណាសួរទៀតសួរដេញដោលហ្មងដេញដោលជាមួយនឹងឪឯងណាណៃមើលចុះចឹងបានថាពួកក្សត្រពួកព្រាមពួកអ្នកជំនួញពួកអ្នកការងារពួកចន្ទដៀលនិងអ្នកកើបសម្រាមពួកជនទាំងអស់នោះឈ្មោះថាជាអ្នកស្លូតបូតជាអ្នកទូមាននៅឥន្ទ្រីបានហើយពួកជនទាំងអស់នោះឈ្មោះថាមានទឹករំលត់ហើយគុណដល់ប្រសើរនិងទោសដល់លាមកមានដល់ជនទាំងអស់ដែលជាអ្នកមានសេចក្តីត្រជាក់ត្រជុំដែរទេចាំនិយាយថាពួកអ្នករើសសម្រាមស្លូតតាមានទៅកាចអីមកខ្លាចគេសឹងអីហ្នឹងហើយសង្រួមឥន្ទ្រីលោតបូតអញ្ចឹងជួតពួកជនទាំងអស់ហ្នឹងមិនឈ្មោះថារំលត់ទុកទៅហើយអញ្ចឹងគុណដល់ប្រសើរ
នឹងទោសដល់លាមកនឹងមានដល់ពួកជននឹងទាំងអស់ដែរឬទេមានអត់កាលបារោហថាពួកស័តពួកព្រាមពួកអ្នកជំនួញពួកអ្នកការងារឬក៏ពួកជនចាន់ឌៀលនឹងអ្នកកើបសម្រាប់ពួកជនទាំងអស់ដែរជាអ្នកស្លូតបូតមានអន្ត្រីទូមានហើយពួកជនទាំងអស់នោះឈ្មោះថាមានទុករំលត់ហើយឲ្យតែថាទូមានអន្ត្រីល្អហើយគឺមានឈ្មោះតែមួយគឺជាអ្នករំលត់ទុកព្រះជាអាចទូមានត្រីបានអត់បានព្រាមវេស័កសោត្រៈអ្នកកើបសម្រាប់ក៏ដោយក្មេងចាន់ឌៀលដែលបានមកបួសហើយជាអ្នកសង្រួមនៅឥន្ទ្រីស្ងប់រងាប់នៅស្បៃទុកបានអត់បានអញ្ចឹងពួកអ្នកទាំងអស់នោះរមែងបាននៅគុណដល់ភាសាហើយទោសដល់លិមួកនឹងមិនមានដល់ជនទាំងអស់នោះទេដែលជាអ្នកមានសេចក្តីត្រជាក់ត្រជុំហើយនឹងអញ្ចឹងឬកាលណាមានធម៌អប់រំចិត្តហើយមិនមែនថាអ្នកមានអ្នកក្រទេអាចធ្វើបានទាំងអស់រមែងបាននៅសេចក្តីសុខស្ងប់មានភាពស្មើគ្នាត្រង់សេចក្តីត្រជាក់ត្រជុំមាននៅសេចក្តីសោកចឹងទៅឧទាលកៈហ្នឹងលេងទៅវិញអូបកាយដែរណាអញ្ចឹងពួកស័តពួកព្រាមអ្នកជំនួយអ្នកងារពួកជនចាន់ឌៀលនិងអ្នកកើបសម្រាមពួកជនទាំងអស់នោះដែលជាអ្នកស្លូតបូតមានត្រីទូមានហើយពួកជនទាំងអស់នោះឈ្មោះថាមានទឹករំលត់ហើយគុណដល់ប្រសើរនិងទោសដល់លាមកមិនមានដល់ជនទាំងអស់ដែលមានសេចក្តីត្រជាក់ត្រជុំឡើយកាលបើយ៉ាងនេះអញ្ចឹងបើអញ្ចឹងទៅវិញអ្នកប្រព្រឹត្តភាពជាខ្លួនដៃព្រមនឹងគួរឲ្យគេសរសើរហើយញ៉ាំងវងត្រកូលសោតយៈគុនឹងឲ្យវិនិច្ឆ័យហើយរំលាយវងត្រកូលអស់ហើយអញ្ចឹងធ្វើម៉េចមានស័ក្តិមានព្រាមមានវេស័កសោត្រៈទៅហើយយើងស្មើគ្នាទាំងអស់នរណាក៏ធ្វើបានអញ្ចឹងតើមានតម្លៃអីព្រាមនឹងនោះមានតម្លៃអីស័ក្តិនឹងនោះអញ្ចឹងអ្នកឈ្មោះថារំលាយនៅវងរបស់សោតយៈកូតឲ្យវិនិច្ឆ័យហើយទូលមាន3ដាបានប្រោហិតនឹងក៏តបទៅវិញតទៅទូមានទៅវិញទៅថាវិមានដែលគេប្រក់ដោយសម្ពុតទាំងឡាយយកឧទាហរណ៍ណាព្រះពុទ្ធសាសនាបញ្យលវិមានដែលគេប្រក់ដោយសម្ពុតទាំងឡាយមានពណ៌ក្រហមផងពណ៌ផ្សេងផ្សេងផងខ្ញុំគាត់ឃើញណាណាទីហោថាគាត់នឹងមានពណ៌ក្រហមមានសក់ពណ៌ខៀវលឿងក្រហមសអញ្ចឹងទៅហើយតើសម្ោលរបស់គាត់នឹងពណ៌អីណាគឺថាគាត់នឹងវាពណ៌ផ្សេងផ្សេងក៏ប៉ុន្តែដល់សម្ោលនឹងតើពណ៌របស់សម្ោលនឹងវាយ៉ាងម៉េចសម្បល់សម្ពុតទាំងនោះមិនផ្សេងគ្នាឡើយមានសម្បល់តែមួយបែបការជ្រលក់នោះក៏មិនផ្សេងគ្នាដែរយ៉ាងណាមិញសម្បីមនុស្សទាំងឡាយក៏យ៉ាងនោះដែរពួកមនុស្សបរិសុទ្ធដោយអរិយមគ្គក្នុងកាលណាពួកជនមានវត្តល្អបានដឹងនៅព្រះនិព្វាននៅនិព្វានធម៌ក៏មិនស័កសួរនៅជាតិរបស់មនុស្សទាំងនោះក្នុងកាលនោះឡើយមិនគិតថាអ្នកនោះមកក្នុងកំណើតណាជាតិណាទេឲ្យតែបាននៅអរិយមគ្គថាគេមានសួរសពអរោះទាំងឡាយមានសួរថាអ្នកនឹងមកវិជាតិអីដែរអត់ទេគេបានសួរសម្ោលហ្នឹងពោះអីណោះអត់ទេគឺយ៉ាងណាគឺតែមួយអ្នកដែលចូលមកក្នុងពុទ្ធសាសនានេះគឺជាអ្នកមានច
ជាតិតែមួយមានកំណើតតែមួយគឺកើតពីប្រពុតដែលជាប្របីតាអាហ្នឹងទូមានអញ្ចឹងយ៉ាងទៅបានឧទីលកៈហ្នឹងអស់អស់បដិភិនហើយអស់អញ្ចឹងទៅក៏ឱនមុខជ្រប់ដឹងតតាំងអីទៀតអញ្ចឹងទៅក៏នៅស្ងៀមបានប្រោហិតហ្នឹងក៏ទូពរាជាថាព្រះអង្គឥឡូវចេះទៅកុំឲ្យព្រាមកុំឲ្យតបោះទាំងអស់នឹងចេះតែប្រព្រឹត្តខុសមិនត្រឹមត្រូវឲ្យសឹកវិញទៅបានល្អជាងតែអញ្ចឹងទៅអបាយភូមិទាំងអស់អញ្ចឹងឲ្យថាទៅឲ្យឧទាលកៈហ្នឹងបន្តការងារប្រោហិតជាមួយបីដាហ្នឹងទៅហើយដល់ទៅតបោះផ្សេងផ្សេងទៀតហ្នឹងក៏ទៅជាធ្វើសេវកាមាតអីរបស់ព្រះរាជារហូតអញ្ចឹងទៅអស់ជីវិតក៏ទៅតាមយថាកម្មទៅអញ្ចឹងព្រះអង្គក៏ត្រង់ប្រជុំសំដែងរឿងនឹងទៅប្រកាសសច្ចធម៌វិខុនោះក៏បានសោតាខុដែលបោកគេណាអញ្ចឹងទៅបានព្រះអង្គត្រាស់ថាឧទាលកៈក្នុងកាលនោះបានមកជាវិខុដែលតែងតែបោកប្រាស់គេនេះឯងហើយពរិជាក្នុងកាលនោះបានមកជាព្រះអនន្តចំណែកខាងបរោហិតបណ្ឌិតក្នុងកាលនោះគឺតថាគតនេះឯងសោមអនុមោទនីទុក្ខបត្តាចណិតទុក្ខាបយាបត្តាចណិតភយាសោកាបត្តាទុសាបេបេបាដែលដល់សត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសោមឲ្យជាសានទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនា